ឈើអូយកលាច់ជើងអូយកលាច់ជើងចំណាអុកលោកមេបាណោទៅលោកមេបាបាទគាត់នឹងកលាច់ជើងព្រាមលោកហៀទឹកមាត់ទាំងអស់ហើយហៀទឹកមាត់ឲ្យគាត់ស្អាតម្លេះចាំមិនបងឯងមកស្អាតពីក្មេងអូនអើយសង្ហាណាចឹងគាត់ណថតគាត់ណា9099អូចឹងមិនកើតបងឯងមកជាប់ហ្នឹងហើយគាត់គាត់ហាក្តៅពេកចឹងអីបងទេប្រិនតារោចាហ្នឹងហើយសាច់ឲ្យទៅលុកទៅលូនពីសោកខ្ចីណាបងចាជម្រាបសួរអ្នកម៉ាលោកប៉ាប្រសពខែអ្នកម៉ាចាហ្នឹងហើយខ្ញុំសុំសួរតិចដល់ប៉ាណាអាប្រសិទ្ធអូពីសាបងអូស្រឡាញ់អូស្រឡាញ់ប៉ាឯងមកបងប៉ាស្រឡាញ់គ្នាអញ្ចឹងសុំឲ្យបងស្រឡាញ់ម៉ាណាទៀតបងស្រឡាញ់អូយបងស្រឡាញ់គាត់ស្រឡាញ់គ្នាប៉ាខ្ញុំមកបងម៉ាប៉ាអីចាបាទអ្នកម៉ាក់កូនស្រឡាញ់ដែរទេណាបើអ្នកម៉ាក់ស្រឡាញ់ប៉ាខ្លាំងទេទៀតស្រឡាញ់ខ្លាំងសុំឲ្យបងស្រឡាញ់ម៉ាក់ម៉ាក់មកទៀតចាបងស្រឡាញ់បើអត់ស្រឡាញ់មែនប៉ាខ្ញុំមកអោទេបាទជម្រាបសួរលោកប៉ាលោកប៉ាដល់គួយគេថេនខ្លាំងដូចវាចមកចំហៀងវាចអីគេវាកោអាណែណែណែអូវាអាវហ៎លោកប៉ាស្រឡាញ់អ្នកម៉ាក់ខ្លាំងទេទៀតឡើងអូស្រឡាញ់បើស្រឡាញ់មែនសុំឲ្យអូនស្រឡាញ់ម៉ាក់ម៉ាក់ដល់កូនស្រីកូនប្រុសមួយគំរូទេណាអូនឡានអូយអូនអាចដឹងមកទេមកតែគេណាស់ទៀតហ្នឹងបានលោកប៉ាបានគូសួងទៀតទៀតបានគូសួងប្រហែលដងនេះយុបិញទៀតអឺម្ដងពីរដងទេវ៉ាម្ដងពីរដងចាជំរាបសួរចាជំរាបសួរបាទហ្នឹងហើយជំរាបសួរចាជំរាបសួរជាកិត្តិយសទាំងអស់ផងដែរចាសាសនាថ្ងៃនេះចាហ្នឹងហើយបងអូនណាសាសនាបងហើយពីចាស់លោកថាមនុស្សចិញ្ចាំខ្លះខាងទៅចាបងកូនកំឡោះសក់ហីចាស់តែបានរងាយតាមថែរសាមដែលថាលោកណាចាបងសក់សក់មកបានពិតតលយ៉ាងធម្មតាដែរថាណាមកសក់ប្រសុំនឹងឯងបងប្រសុំនិយាយពីសម្លៀកបំពាក់វិញថ្មីថ្មីទាំងអស់ចាសក់សំណាបងគួរសំណាស្គាល់ទៀតណានេះនេះធ្វើការធំជាងគេណាចឹងធ្វើការណាបងណាបងអូយតែគាត់ណៃគាត់ទៅបើកក្រុមហ៊ុនលក់ផ្លែឈើលក់ផ្លែឈើផ្លែឈើអីបងប្រេស៊ីពិភពលោកអូលក់ទឹកប្រេស៊ីហ្នឹងអីបាទប្រេស៊ីអីអូនដឹងទេអត់ដឹងទេបងញ៉ាំទី1ល្បីល្បាញនៅប្រទេសកូរ៉េគឺ10ឆ្នាំអូលយបងបាទកញ្ញាទី2ល្បីល្បាញជាងកញ្ញាទី1គឺកញ្ញាប្រេស៊ីប៉ងអូចាជួយសួរកញ្ញាប្រេស៊ីប៉ងសួរប្រេស៊ីប៉ងអង់គ្លេសអូច្រើនមែនបងអូអាមេរិកអាមេរិកទៀតជាគេពិសេសពីគ្លីនតុនអីស្អីគេពីគ្លីនតុនណាខ្ញុំជាគេគឺគាត់ហ្នឹងហើយចាំអីបងកញ្ញាអីគេទៀតទៅស៊ីអីបងបាទកញ្ញាទី3ល្បីល្បាញជាងកញ្ញាទី1ទី2ទៅទៀតគឺកញ្ញាលុយបាទប៉ុន្តែធ្វើការធំណាស់ធ្វើធំទៀតខាងទូទូទៀតនៅខេត្តពោធិ៍សាត់អូទូនៅពោធិ៍សាត់ស្រុកកកស្រុកកកទៀតគេហៅថាទូកកទូកកទូកកបាទទូកកនឹងតហេទូកកលោះសាច់ទេខាងអន្តរជាតិណាថ្ងៃបងកូនណាបងកធីអូអូណាបងកធីទៀតបាទតាមប្រចាំរៀនទីអង្គចាំបាយយួនបាយយួនទៀតអង្គមាសអង្គមាសទៀតគាត់ឡើងចំណាត់ថ្នាក់ពិភពលោក3 4ប្រទេសអូខ្លាំងមកបងខ្ញុំរៀនហ៎ដឹងតែឈ្មោះអីទេអើយឈ្មោះអីបងបាទលោកទី2ល្បីល្បាញជាងគេបន្ទាប់ពីបងកធីមកគឺគាត់គឺអាបងកថាអូឡាគឺអីគេខ្ញុំសួរលោកតើយគូបាទនេះសំសំជាងគេម៉េចតើយ៉ាងលោកដាក់ការចាណាថ្ងៃបងបន្តែចៅណាលេងតែលោកអ្នកចាក់ចេញហើយសរោបបៃចេញលេងគេចេញអាយុចៅគាត់នៅពីមុខតែអត់សួរលេងចៅសួរលេងយាយមកពណ៌អាបបៃបានអូអាគូពណ៌អានេះស្បខែលេងបានមិនដឹងបានតាមកំងទេបងអត់តាមកំងចាមកជឿថាតាមកំងឥឡូវគឺឃើញអស់ណាចាបងបងរៀនដល់អស់ហើយចា
ងទេពតាទេពតាអីណាបងបាយដៃលីលីជ្រូកខ្វាយហ៎បងជួយតិចមកលោកបងមានឲ្យទៅណាទេខាងនេះប្រកាយណាមិនដឹងខ្ញុំឃើញលោកទេឲ្យដល់ជួយអស់ទេជួយកែទីជួយទេបងជួយដល់ទៅជួយពីមុខកាប់ទៅឲ្យបងជួយទៅមកលោកអាចារ្យបញ្ញាចូលមកឲ្យលោកចាំមើលឯងបងបងចេះស្អីអត់កោនេះទៀតចេះចុះដូចថាប្រើដៃណាទៅរាល់ថ្ងៃដៃស្ដាំដៃស្ដាំបាទអូយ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 ប៉ុន្តែក្លាហានគូសអត់សូវមានអត់សូវយើងមកភាពក្លាហានគាត់មកក្លាហានអូក្លាហានខាងនេះវិញនឹងហើយនេះអរគុណហើយជប់សិនខ្ញុំជួយរង្វាន់គាត់សិនលោកណានឹងជួយរង្វាន់គាត់ផ្លែសិនណាលោកណាលោកមិនសូវក្លាហានភាសាទេលោកណាហូចពឹកវិញភាសាបរណាលោកហើយហើយលោកបាយបាចាត់តលីយីទៀតតលីយីតាផ្លែឈើញ៉ាំហ៎ដាក់ច្រើនណាអូច្រើនណាទុកវិញមកនឹងអាចទៅកន្លែងចោះសូមជម្រាបថាបែរមុខទៅកាមេរ៉ាខ្ញុំសូមមហាសែនក្លាហានបាទអាំងប៉ាវក៏មានអាំងប៉ាវក៏មានមន់ទាឆ្កែខ្ញុំមិនដែលលួចទេមន់ទាឆ្កែខ្ញុំមិនដែលលួចទេខ្ញុំលួចតែម៉ូតូឡានខ្ញុំលួចតែយន្តហោះអូយចៅអន្តរជាតិលួចតែយន្តហោះអឺមែនក៏មិនមែនមែនទោះតែមនុស្សញ៉ាំងនោះមនុស្សជាមនុស្សមិនគ្រប់ទឹកមានព្រះការដាក់ពីរឿងប្រពន្ធមួយរឿងប្រគំមួយនិយាយពីការសិក្សាការសិក្សាថាបច្ចុប្បន្នទៀតទៀតសិក្សាអាយណាបងអូនឯងបានហូបបាយអូនបានឯងហូបបាយមួយស្ងោបាទទេបងមកចូលចិត្តទេមួយស្ងោបើចូលចិត្តទេមួយស្ងោមកចូលចិត្តចូលចិត្តបោះហើយចូលចិត្តបោះគំហើយជាផ្លុងតុងទេវតាចាត់ឲ្យមកមែនទេទៀនបាទគាត់ចាត់ឲ្យខ្ញុំទៅបាទហើយនាំមកនៅវត្ថុមានលក្ខអ្វីខ្លះទៅទៀតណាបាទបាទកន្ត្រៃមានក្រាប្រាបានមកកូនកាត់កោមេតាកិស័យឲ្យកូនប្រកបស្រីឡាជាកូនប្រុសឡាជាដល់មន្ត្រីហើយបើកាលឲ្យកូនស្រីឡាជាសតិធំណាទេណាបាទឥឡូវខ្ញុំបាទជាមនុស្សលោកទេណាមិនទាន់ហៅថាជឿជាក់ទេក្រៃលោកទេវតាបន្លំអញ្ចឹងទេខ្ញុំបាទសូមប្រសិទ្ធីមើលសិនទេណាបាទអត់បន្លំទេទៀតណាបាទសទ្ធិកញ្ញាសទ្ធិកម្មងសទ្ធិតថាតនិរន្តរังសទ្ធិចយังសទ្ធិសុខังសទ្ធិលាភៈភវន្តតេទេណាឥឡូវឃើញថាពិតប្រកបហើយព្រោះថាឆ្លោះអាចារ្យទៅនៅអាចារ្យតដែល